ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះវិលមកជួបគ្នាសាជាថ្មីទៀតហើយបាទជាមួយនឹងអត្តបទមួយដែលមានចំណងជើងថារំជួលចិត្តបាទធ្វើជាឪពុកផងធ្វើជាម្ដាយផងមកធ្វើការផងមើលកូនផងបាទតែនាយក្រិននៅតែរឹងមាំនឹងផ្ដល់ភាពកក់ក្ដៅឲ្យកូនកូនបាទមកកាលពីថ្ងៃទី28ខែតុលាឆ្នាំ2019មកទៅកន្លងទៅថ្មីថ្មីនេះគេប្រទះឃើញតារាកំប្លែងល្បីមួយរូបបាទគឺនីក្រិនបាទបានបង្ហោះនៅសារដល់គួរឲ្យភ្ញាក់ផ្អើលជាខ្លាំងមួយនៅក្នុង Facebook របស់ខ្លួនបាទដោយបញ្ជាក់ប្រាប់ឲ្យដឹងថាខ្ញុំយំខឹងម្ដាយខ្លួនជាមនុស្សអារម្មណ៍ជាសត្វលោកដល់ថ្ងៃទី29បាទនាយក្រិនក៏បានបង្ហោះនៅសារមួយទៀតដែលមានន័យថាស៊ូនៅជាមួយប៉ាស្រវ៉ាអបងម៉ាក់ផាត់ប៉ាម្ដងហើយម្ដងទៀតកូនជូនពរម៉ាក់សុខផ្លូវកាយបាទមកក្រោយពីបាទមានរឿងនេះរួចហើយធ្វើឲ្យមហាជនបាទជាច្រើនព្រមទាំងមិត្តរួមអាជីពជាច្រើនបានសម្ដែងនូវការអាណិតអាសូរជាខ្លាំងហើយក៏មានអ្នកខ្លះក៏បង្ហោះនៅសារលើកទឹកចិត្តបាទជាច្រើនថែមទៀតផងបាទចំណែកកាលពីថ្ងៃទី11បាទខែវិច្ឆិកាឆ្នាំ2019ទើបតែកន្លងទៅថ្មីថ្មីនេះគេប្រទះឃើញ Facebook លោកអ៊ីងជេនឡាបាទបានបង្ហោះនៅវីដេអូមួយដែលនីក្រិនកំពុងតែប្រឡែងលេងជាមួយនឹងកូនពូពេញទៅដោយភាពស្និទ្ធស្នាលបើទោះជាគ្មានវត្តមានភរិយាខ្លួនក៏ដោយបាទជេនឡាបានភ្ជាប់នៅសារដល់សែនរំជួលចិត្តមួយថាធ្វើជាឪពុកផងធ្វើជាម្ដាយផងធ្វើការងារផងមើលកូនផងបាទតែនីក្រិននៅតែរឹងមាំផ្ដល់ភាពកក់ក្ដៅឲ្យកូនកូនបាទបាទស្រឡាញ់អាណិតបាទដល់គាត់បាទសូមជួយលាច់សៀបាទបើចូលចិត្តអាណិតគាត់បាទបាទអញ្ចឹងគួរឲ្យអាណិតណាស់បាទនីក្រិនបាទតារាមានល្អិតតូចបាទហើយត្រូវប្រពន្ធរត់ចោលទៀតអញ្ចឹងអានីក្រិនហ្នឹងត្រូវរ៉ាប់រងការងារជាច្រើននៅក្នុងបន្ទុកគ្រួសារបាទត្រូវធ្វើជាម្ដាយផងបាទធ្វើជាឪពុកផងបាទណាមួយទៅធ្វើការបាទទៅធ្វើការផងមើលកូនផងបាទអញ្ចឹងនីក្រិននៅតែបាទស្រឡាញ់កូនបាទទោះបីជាយ៉ាងណាក៏ដោយគាត់ធ្វើការងារឆ្លៀតមកបម្លែងកូនបាទនេះជារូបថតជាច្រើនដែលគាត់ប្រឡែងជាមួយនឹងកូនគាត់មើលទៅគួរស្រឡាញ់ណាស់បាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទក៏សូមមេត្តាជួយបាទចុច like share បាទ subscribe និងសញ្ញាកណ្ដឹងអ្នកមួយអ្នកមួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា